បុកលះបាទនៅផ្លូវជាតិមួយបាទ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 បងនៅតាមបណ្ដោយផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ច្បារអំពៅបាទទី2បាទខណ្ឌច្បារអំពៅនេះបាទបាទមានករណីខ្វះចរាចរណ៍បាទរថយន្តមួយគ្រឿងបានបុករះបណ្ដាលឲ្យមានបញ្ហាបាទតិចទេបងប្អូនបាទហើយនៅគុយក្នុងឡានហ្នឹងបាទស្រីនឹងបាទបណ្ដាលមានមនុស្សរងគ្រោះតែតាមបណ្ដាលផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅនេះពេញនៅវេលាម៉ោងប្រហែលម៉ោង4និង30នាទីបាទបាទតាមលេខបលែងជាពលរដ្ឋបាទឈានចូលថ្ងៃទី17ខែតុលាឆ្នាំ2022បាទហើយនោះជាតកងរថយន្តដែលបើកបងដល់ជនជាតិចិនបាទទីតាំងរបស់យានណាកាបាទចូលសុំជួយ share បន្តបងឥឡូវកំពុងនឹងបង្កការភ្ញាក់អើដល់បងប្អូនរដ្ឋកំពុងចោមរួមមន្តភាពបាទចំណុចតាំងការហៅកាលីបាទជាករណីបុកព្រះហើយមកចំណាយម៉ូតូថានៅខាងក្រោមជនបាទបាទចំណាយម៉ូតូពីខាងក្រោមជននោះបាទបាទកណៃក៏លើថាមានមនុស្សរងរបួសព្រោះលើថាមានមនុស្សរងរបួសប៉ុន្តែយើងអត់ដឹងថាប្រមាណអ្នកទេបាទឥឡូវសមត្ថកិច្ចធ្វើការគាត់បាទតកង់រជនដែលបើកបរដោយជនជាតិចិនបាទជាករណីបុករះហើយទីតាំងគឺតាមបណ្ដាផ្លូវជាតិលេខ1បាទស្ថិតនៅក្នុងទឹកដីសង្កាត់ច្បារបើទី2បាទខណ្ឌច្បារបើរាជធានីភ្នំពេញបាទតាមប្រភពព័ត៌មានថាបន្ទាប់មកថាមានមនុស្សរងរបួសប៉ុន្តែយើងអត់ដឹងថារបួសនោះចំនួនប្រមាណអ្នកដែរឡើយទេបាទបាទហើយសមាជិកបន្តិចនឹងធ្វើការនាំបាទនាំទៅកងយន្តយកទៅប៉ោះដើម្បីធ្វើការសាកសួរបាទបាទកំពុងបង្កការយ៉ាងបើដល់បងប្អូនកំពុងចោមរួមទៅទីកន្លែងតាមការហើយនេះបាទទៅហើយប្រិមត្តជនបាទឥឡូវត្រូវបានគាត់កង់បានបាទគាត់កង់បានហើយបាទនេះរថយន្តនេះគឺរថរងការគូខាតទាំងអំឡងគឺម៉ាក Audi ប្រិមត្តបាទយើងឃើញថាឬតាមភពតាមទូទៅបានថាមានមនុស្សរងរបួសប្រិមត្តបាទជាករណីបាទបុកព្រះប្រិមត្តបាទឥឡូវសមាជិកគាត់កង់បានទេបាទគាត់កង់បានទេបាទបាទអោអោអាលបួសមកនេះអីមិនដឹងលបួសមកនេះលបួសអត់ក្រើនទេបងបងមិនបាញ់ព្រោះឡានមកទៅណាណាមកវិញយ៉ាងបើលឿនឡានបើលឿនលឿនណាពួកឯងចឹងហ៎ចាអញខ្ញុំឡើងឃើញតៃខ្ញុំដាក់វាមិនដឹងតៃខ្ញុំចង់និយាយថាម៉ូតូបាទព្រោះជាករណីមកព្រះហ្នឹងម៉ូតូប្រមិត្តនេះនៅខាងក្រោមទៅព្រោះបាទបាទម៉ូតូបាទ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 ប
អូអាដល់ព្រះខ្ញុំបាទបងបងចាំតោមែនបងបាទបងចាំតោបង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 បាទប្រវត្តិមកជាម៉ូតូរបស់ជនលោកព្រោះប្រវត្តិនៅខាងក្រៅមុនជនម៉ូតូរបស់ជនលោកព្រោះបាទព្រោះបាទនេះបាទឃើញចាក់ដៃបាទបើស្វារត់ដល់ពេលខ្ញុំចាក់វាຕົកចាំមើលដងមិនខ្លាំងឡាននឹងវាបើសង្វឹងវារេតាមម្ដងមកហ្មងចាក់រេមកហ្មងបាទរេមកវាឡើងលើលើខឿនបុកឡើងរះមកចាំប្រហែលដល់នេះបាទបាទជាប់ម៉ូតូអាចជិះចិត្តក្រោមបាទហើយមកយកនោះអីពួកម៉ាននេះឡើងពួកម៉ាននេះអ្នកត្រូវលពួននឹងលពួនតិចច្រើនដែរវាដល់នេះបាទធួន2នេះអត់ទុនពីនេះបាទហើយទៅអស់ម្នាក់ត្រាត្រាដល់10នេះចាចា10នេះទៅក្រោយនៅក្រោយនៅកន្លែងកន្លែងកង់300ហើយច្រើននេះពូច្រើនមែនដល់10នេះពូបាយមរ៉ានឹងមកជួលទៅអស់ណាចឹងមករះមកហ្មងអរះយកមកជួលរះទៅអស់យករះមរ៉ាមកជួលនឹង20 30បាត់រះមកទៅអស់យកមកចឹងបាទអូវាយវាហាក់ការតមកពូបាទបាទខ្ញុំឃើញស្ដែងមកបងខ្ញុំក្នុងនេះចឹងដល់ពេលហើយវាបើកវារត់ដល់ពេលបើកវារត់ខ្ញុំនឹងអ្នកគេមកទុកឲ្យវាចុះហ៎អូអាចទៅមិញតកងតកងយន្តនេះរហូតបាក់គ្នារត់ហើយប៉ះវាយមិនទេមិនបើហើយខ្ញុំអ្នកគេមកទុកវាឲ្យវាចុះអូចុះឲ្យខ្ញុំវាចិត្តចុះអត់និយាយមកយើទេណាបាទអូបាក់គេបាក់គេបាក់គេរបាក់គេគេបាទទៅមកមកបាក់គេរត់បាទហើយដល់ហើយអបាច់ទុកជាប់ខ្ញុំទុកវាជាប់ទៅបានវាឡើងអើវាអញ្ញាចោលចោលមិនកោបើជឿប្រហែលជាមកច្រើនពេកហ្នឹងវាអញ្ញាចោលខ្លាញ់បាយវាតែលពូ3 10នាក់ហើយ10នាក់អើលពូ3ហើយ10នាក់ខ្លួននឹង2នាក់បាទបាទអរគុណអរគុណអ្នកនំប្រហែលជាម៉ូតូប្រហែលជាម៉ូតូរបស់ជួលរងគ្រោះនៅខាងក្រោមប្រយុទ្ធប្រហែលបាទនៅខាងក្រោមយន្តនេះហើយទីតាំងនេះដោយសារទីតាំងគឺភាគច្រើនជាអ្នកលក់បាទបន្លែប្លុកបាទបន្លែប្លុកនៅតាមតាមបណ្ដោយផ្លូវជាតិលេខ1ប្រហែលបាទបាទឮថារងរបួសធ្ងន់ស្រាលចំនួនជិត10នាក់នោះតាមប្រភពព័ត៌មានទទួលបានបាទនោះបងស្រីនោះក៏របួសប្រហែលឈ្មោះបាទរបងស្រីក៏បួសដើរប្រហែលដើរមកនោះបាទរងរបួសដែរបាទនេះបាទបាទប្រហែលនេះបាទបងគុលសង្ហល់ហ្នឹងឯងបងបងស្រីដែរលក់លក់បន្លែមែនខ្ញុំអ្នកទិញឯងពូអ្នកទិញមែនលក់ទេចាខ្ញុំអ្នកទិញឥឡូវទៅពេលទៅបាទបាទបាទយកកន្តពេលសិនបាទប្រវត្តិនេះបាទបុកប្រវត្តិអីដល់តាមទីតាំងប្រវត្តិឃើញជាក់ស្ដែងអូប្រវត្តិនេះលម្អអីរណែតអណោពេញផ្លូវអស់ប្រវត្តិបាទលម្អបាទបាទរងរបួសធ្ងន់ស្រាលឬថា10ចិត្ត10នាក់នោះរងរបួសធ្ងន់ស្រាលបាទឬថាចិត្ត10នាក់ឯនោះបាទបាទបាទរងរបួសធ្ងន់ស្រាលចិត្ត10នាក់ប្រវត្តិបុកព្រះទេវិតនេះហើយបាទឃើញជាក់ស្ដែងហើយបាទអញ្ចឹងបងប្អូនវត្តជាពិសេសអ្នកលក់បាទតាមផ្លូវតាមអីសូមបង្កើនការប្រុងប្រយ័ត្នណាបាទគឺបុករះប្រវត្តិអូរះតាំងពីមកទៅស្មាបុករះតែម្ដងនេះអូបងស្រីមិនដែរអីបងស្រីខ្ញុំអត់អីទេបងខ្ញុំពួនខ្ញុំពួនបងរបួសច្រើននេះបងរបួសច្រើនបងទៅពេទ្យអស់ខ្លះហើយអូទៅពេទ្យអស់ខ្លះហើយហ្នឹងហើយគឺរបួសចិត្ត10នាក់ពួកឲ្យអ៊ំស្រីក៏ធន់ជាងគេហើយម្នាក់នោះលួងឡែឡែកោនោះទៅពេទ្យបានទេបងតាមលឿនទេបងតាមលឿនណាស់ឡានហ្នឹងលឿនមែនទែនពីនោះមកបងខ្ញុំចេះរត់តាន់ទេក៏មិនខ្ញុំត្រូវដែរហើយចឹងរបួសច្រើននេះរបួសច្រើនបងបងខ្ញុំខ្ញុំថាពីអាយចុងព្រែខ្ញុំមកទិញបន្លែហ្នឹងបាទខ្ញុំចេះគាត់តន់ទេក៏បែរខ្ញុំដល់ត្រូវដែរហើយព្រោះឡានហ្នឹងវាលឿនខ្លាំងណាស់លឿនហ្មងហ៎លឿនខ្លាំងហ្មងបងឡានហ្នឹងបងស្រីឈឺតាវាម្នាក់ឯងហ្នឹងឯងទេសង្ស័យមិនទេសង្ស័យសំបងហ្មងមិនខ្ញុំថាវាមានសំបងទេវាមានសំបងទេព្រោះផ្លូវខាងណាតលាយទេផ្លូវខាងណាបានចៀតខាងណាតលាយទេចឹងធ្វើដំណើរបើពីណាពីកើតតលិចណ៎ពីក្រោមមកកើតទៅកើតតលិចហ្នឹងឯងកើតតលិចហ្នឹងចុះបើលឿនមែនតើបើលឿនបងបើលឿនចាំបុករះមកហ្មងរះរះបងបុករះទាំងអស់នោះពីកន្លែងនោះមកបន្លែមើលខ្លាំងជាងគេបងទៅឥឡូវទៅតែបន្លែកោទៅពេទ្យបានអីពេទ្យបានត្រូវធ្ងន់បាទបាទធ្ងន់ជាងគេគាត់បាទបាទអរគុណដល់ខាងស្រី
បាទប្រុសជួយនេះជារមោប្រវត្តិនេះបាទរមោនេះប្រវត្តិមានកលាក់ផ្កាជើប្រវត្តិឲ្យភាកច្រើនប្រវត្តិដឹងស្រាប់ហើយបាទកន្លែងនេះគឺកន្លែងលក់បន្លែលក់ប្លុកប្រជាប្រដ្ឋលក់បន្លែលក់ប្លុកហើយលបួសធូនស្រាលឬតាប្រពន្ធតាមទទួលបានថាជិត10នាក់នោះបាទបាទរបួសធូនស្រាលជិត10នាក់នោះបាទហើយថារថយន្តនោះគឺបើកបោដល់ជិតជិតចិនគឺថាបើកលឿនប្រវត្តិបើកលឿនណាបើកលឿនមែនតែនមកធ្វើដំណើរពីកើតទៅលិចស្រាប់មកដល់ចំណុចតាំងខាងលើស្រាប់បុករះបាទបាទប្រាំងយកមកប្រាល់យកទៅមកបាទបាទនេះប្រវត្តិបាទអញ្ចឹងសូមជួយแชร์បន្តផងដើម្បីប្រំដំណឹងដល់បងប្រវត្តិដែលគាត់ឃើញហើយប្រវត្តិជាផ្សេងបងប្អូនដែលគាត់លក់បាទភាគច្រើនទៅតាម FM ចាំចាំផ្លូវប្រយ័ត្នប្រយែងផងបាទឃើញហើយដូចកាត់ឯកលើបុករះអូប្រវត្តិនោះរថយន្តនេះគឺម៉ាក Audi បាទនេះប្រវត្តិបន្លែនេះទឹកទីហើយអូអីបាច់ដែរត្រូវដែរអត់ទេត្រូវម្ដាយមីងខ្ញុំគាត់នឹងនោះព្រោះនោះចានគាត់តែមិញគាត់គាត់ត្រូវឯធនីហើយនឹងចាហើយនឹងគួយដៃនោះនៅគាត់នៅលក់បន្លែឯណែចាខ្ញុំលក់បន្លែដែរចាមានទាំងអ្នកទិញមានទាំងអ្នកលក់ចាមានទាំងអ្នកទិញបើអ្នកលក់ហ្នឹងទៅពេទ្យបាត់មួយហើយគាត់មានទាំងអ្នកទិញក៏លបួដែរមិញចាអ្នកទិញហ្នឹងនៅពងអង្គុយនោះនោះត្រូវលបួអ្នកដែរទិញគឺត្រូវទាំងអស់ចាបងត្រូវទាំងអស់គាត់ចានេះបាទមិនដុំណាបងនៅតាមម្ដៅផ្លូវជាតិលេខ1បាទអធិដ្ឋនៅក្នុងទឹកដីសកាត់ច្បារអំពៅទី2បាខណ្ឌច្បារអំពៅបារាជធីភ្នំពេញបាជាករណីបុករះបណ្ដាលឲ្យមានមនុស្សប្រហែលជាខ្ទង់ប្រហែលជាធនស្រាប្រហែលជា10នាក់រថយន្តនេះគឺជារថម៉ាក Audi ដែលពាក់ផ្លាកលេខភ្នំពេញ 2AQ បា42និង32បាភ្នំពេញ 2AQ បា42និង32បើបងចាំតោបាច់ទៅប្រហែលបងចាំតោសុំគួតមិនដែរប៉ុនបងបងធ្វើដំណើរណាអឺខ្ញុំឈើបែបមកចឹងចឹងខ្ញុំឈើនឹងអេម៉ូតូខ្ញុំចឹងចឹងបងអ្នកទិញបន្លែអ្នកបន្លែខ្ញុំអ្នកទិញបន្លែបងចឹងបងអ្នកមកទិញបន្លែទេបានបងបានអូហើយបងកំពុងឈើបានឈើអេម៉ូតូហ្នឹងបងអូចឹងម៉ូតូបងនៅខាងរកក្រោមជនហ្នឹងតោបងបាទខាងបើមើលថាបើកលឿនឡានហ្នឹងលឿនណាបងហើយកណាមួយគាត់ព្យាយាមបើករត់បានដល់ម៉ូតូបងអូនហ្នឹងបាទគាត់គាត់ទៅពឹងមកគាត់មានប្រអងអីតិចគាត់រះមកយកទាំងអស់មកបុករះមកបងបាទរះយកទាំងអស់មកបងគាត់អត់មានប្រអងទេបងអត់មានប្រអងទេបាទឡានជិះប្រមាណនេះថាជិះប្រអ្នកទេឡានឃើញជិះតម្រាក់ហ្នឹងបងម៉ូតូបងនៅខាងក្រោមខ្ញុំតោសាំងហ្នឹងបាទម៉ូតូសាំងរបស់ខ្ញុំបងតិចមកមកតោខ្ញុំតិចយកបងឯងលោតចេញតាន់ឯងមែនខ្ញុំលោតចេញតាន់បងតិចបាទលោតចេញតាន់កូនមកបាទបងបាទអូបាទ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 អរគុណច្រើនបងបាទប្រិមត្តជននេះតាមការបញ្ជាក់របស់បងប្រុសដែរគាត់ជាម្ចាស់ម៉ូតូដែរម៉ូតូគាត់នៅខាងក្រោមរថយន្តហ្នឹងគឺឲ្យម្ចាស់បងប្រុសហ្នឹងឲ្យគាត់ជាអ្នកមកតិចបន្លែទេបាទតិចបន្លែតិចប្លុកហ្នឹងណាស្រាប់រថយន្តម៉ាក Audi បើកបោដល់ជនជាតិចិនហ្នឹងគឺថាគេថាបុករះយកមកបាទបុករះបាទហើយបើជាប្រុសក៏លក់មកនេះចាំផុតហើយចាំផ្លូវផុតហើយនេះបាទលក់នឹងចាំផ្លូវផុតហើយបាទលក់ផុតហើយបាទលក់នឹងចាំនេះផុតហើយបាទបាទស្ទើរតែបុករះមកតាមរថយន្តបាទបណ្ដាលឲ្យមានមនុស្សប្រហែលជាសង្ស័យប្រហែលជាខ្ទង់ប្រហែលជាខ្ទួនស្រាប់ប្រហែលខ្ទង់10នាក់ពូជាភាច្រើនជាអាជីវករក៏លក់ដូរអ្នកលក់បន្លែលក់ប្លុកណាទាំងអ្នកទិញនិងអ្នកលក់មកអ្នកលក់ក៏គួររងរបួសអ្នកមកទិញក៏រងរបួសដូចគ្នាបាទហើយមានក្លាប់ផាសអេបក្លាប់កង់3ប្រវត្តិអូរ៉ណែតណោលតែម្ដងព្រោះគឺជាក់ស្ដែងបាទហើយទីតាំងសុបជាគឺស្ថិតតាមម្ដៅផ្លូវជាតិលេខ1ក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបរិយាទីភ្នំពេញបាទគណៈពេលនេះក៏មានវត្តមានខាងសមាជិកផ្នែកនគរបាលចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើដែរហើយចំណែកតកង់រថយន្តដែលបើកបោដោយជិតចិនហ្នឹងត្រូវបានសមាជិកឃាត់បានហើយបញ្ជូនទៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់ដើម្បីធ្វើការសាកសួរទៅតាមមតិប្រតិចាប់តទៀតប្រហែលនេះបន្លែប្លុកប្រហែលមានទាំងជែកវានឹងអីអស់ប្រហែលតិចទីអស់បុកនេះប្រហែលទាំង pass app ទាំងកង់3បាទទាំងអ្នកលក់ទាំងអ្នកទិញបុករះមកតែម្ដងបាទហើយមូលហេតុបឋមសង្ស័យប្រហែលជាកិច្ចពីអីឬមិនសង្ស័យប្រហែលជាបើកបោក្នុងស្ថានសៀបស្វាំងឬមិនយ៉ាងណាទេតាមប្រភពព័ត៌មានធម្មតាបានណាបាទបុកនេះមិនធម្មតាទេបាទ
ម៉ែបងស្រីម៉េចរបួសដែរខ្ញុំអត់ទេខ្ញុំក៏មកដល់ជួបម៉ែខ្ញុំទុកបាយចាចាម៉ែក៏របួសដែរគាត់របួសគាត់អ្នកលក់បន្លែទៅទិញបន្លែអ្នកទិញអ្នកទិញចាចាទិញបន្លែទេមិនអ្នកលក់ទេមិនចឹងចាអូអរគុណច្រើនបងប្រិមិត្តទទួលជននេះបាទអ៊ំស្រីនេះតែគាត់របួសដែរប្រិមិត្តអូអ៊ំត្រូវដែរមិនត្រូវភ្នែកអូគាត់ត្រូវភ្នែកបាយកុងទៅជើងព្រះជាដល់ដល់ត្រូវបាយកុងខ្លាំងហីអូសម្រាប់គាត់ណាបាទអរគុណអ៊ំអើប្រិមិត្តទទួលជនបាទត្រូវបាទហើយយើងឃើញជាក់ស្ដែងរមាក់នេះក្លាប់ផ្ងាជើងប្រិមិត្តបាទផ្ងាជើងបាត់ទៅហើយបាទឥឡូវសមត្ថកិច្ចខាត់តកងបានហើយបញ្ជូនទៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលដើម្បីធ្វើការសាកសួរទៅតាមមតិវិធីស្ដាប់បន្តទៀតបាទនេះគ្រាន់តែជាព័ត៌មានបឋមនៅក្នុងការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារឲ្យសារទៀតបាទដល់បងប្អូនរដ្ឋសូមមកចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងហើយបើស្រវឹងមកសូមក៏បើកបោបាទបាទប្រិមត្តមកឃើញជាក់ស្ដែងហ្នឹងបាទអញ្ចឹងបងប្អូនដែលគាត់លក់នៅក្បែរក្បែរផ្លូវបាទក្បែរអេបហ្នឹងផ្លូវហ្នឹងបាទបាទសូមបង្កើនការប្រុងប្រយ័ត្នផងបាទដូចជាករណីខាងលើឃើញស្រាប់ហើយគឺបុកអរិះមកតែម្ដងបងតាម7 2បងបងតាម7 2បាទអរគុណបាទទីតាំងសម្បជាគឺស្ថិតនៅក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបារាជទីភូមិពេញបាទយើងឃើញថាបាទម៉ូតូបាទរបស់ជនក្នុងក្រុមប្រិមត្តបាទនេះបាទនៅខាងក្រោមរថយន្តទេប្រិមត្តបាទបាទជួយសូមជួយ share បន្តផងបាទហើយយើងឃើញសភាពបាទរថយន្តម៉ាអូឌីប្រិមត្តឡើងខ្ទេចប្រិមត្តមើលឡើងយល់សភាពបាទរថយន្តនេះគឺម៉ាអូឌីឡើងខ្ទេចតែម្ដងបាទបាទឥឡូវសមត្ថកិច្ចខាត់បាទខាត់តកងរថយន្តដែលជាជនជាតិចិនហ្នឹងយកទៅប៉ុស្តិ៍នគរបាលរដ្ឋបាលដើម្បីធ្វើការសាកសួរទៅតាមមតិទីចាប់បន្តទៀតបាទរថយន្តគឺបើកបរជនជាតិចិនបាទបាទបុកវាបុករះមកបាទមិនធម្មតាទេបាទបាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារសាទៀតបាទដល់បងប្អូនរដ្ឋជាពិសេសបងប្អូនដែលលក់នៅបាទក្បែរផ្លូវបាទក្បែរចិត្តផ្លូវហ្នឹងសូមបង្កើនការប្រុងប្រយ័ត្នផងបាទដូចជាករណីខាងលើបាទស្រាប់ហើយគឺថាពេលបុកគឺរះមកតែម្ដងបាទបណ្ដាលឲ្យមានអ្នករងរបួសហើយសភាពរថយន្តម៉ាអូឌីពណ៌សខាងលើមួយគ្រឿងគឺរងការខូចខាតយ៉ាងដំណំបាទខាងមុខឡើងខ្ទេចទីយោហើយបាទហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតរថយន្តម៉ាអូឌីនេះគឺពាក់ផ្លាកលេខភ្នំពេញ2AQ បាទ42និង32បើកបរដោយជាតិចិនបាទហើយសូមបញ្ជាក់ហេតុការណ៍កាលឡើងនៅពលាម៉ោងប្រហែលជាម៉ោង4និង20នាទីបាទបាទយប់បាទរមងបាទចិត្តភ្លឺបាទឈានចូលថ្ងៃទី17ខែតុលាបាទឆ្នាំ2022បាទបាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារឯសារទៀតបាទដល់បងប្អូនបាទសូមមកចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងហើយបើស្រវឹងបាទសូមកុំបើកបរបាទបាទយកខ្ទេចប្រមនេះបន្លែប្លុកឯងបាទអ្នកលក់ដូរមកខ្ទេចទីយោឲ្យបន្លែបាទបុកអ្នកទាំងអ្នកលក់ទាំងអ្នកទិញបាទអ្នកលក់បន្លែនិងអ្នកទិញបន្លែបាទនៅជាប់នឹងផ្លូវជាតិលេខ1បាទស្ថិតនៅក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបណ្ដាលឲ្យមានមនុស្សបាទរងរបួសប្រហែលជាតុង10នាក់បាទបាទត្រូវបានបញ្ជូនទៅ MT8 បាត់ទៅហើយអ្នកខ្លះរបួសស្រាលអ្នកខ្លះរបួសធ្ងន់បាទហើយយើងឃើញសភាពបន្លែគាត់ខ្ទេចទីយោនេះបាទបាទខ្ទេចទីយោបាទបាទពួកគេហាត់ការពួកគេហាត់ការមិនហាត់មិនហាត់ការឃើញហាត់ការដំបូងមិនអូហាត់ការឡានមកវិញនោះខ្ញុំការនេះការតម្លាច់ហ៎មកវិញការមកឡានហ្នឹងបាក់បុកយកបងពូអាលឿនឡានបើកលឿនបើកលឿនមកឡានចិននេះបាទបាទរះមកនឹងហើយខ្ញុំឃើញហាត់ការនឹងបុករះមកអញ្ចឹងបានវាមកដល់ទៅនេះហើយបានប៊ូមកដល់នោះជាប់មកម៉ូតូបាទម៉ូតូខាងប្រុសយន្តហ្នឹងម្ល៉េះម៉ូតូហ្នឹងម្ចាស់ម៉ូតូលោតចេញពីលើម៉ូតូហ្នឹងខ្ញុំឃើញប៉ុណ្្នឹងបងបាទអរគុណច្រើនបង
ប្រិមិត្តទូជននេះជាដំណើររៀងជំហានបឋមដែលប្រជាពលរដ្ឋនៅកន្លែងកើតហេតុក៏បានឃើញពីហេតុការណ៍ផ្ទាល់តែម្ដងណាថាប្រជាជនគឺបើកលឿនណាស់បើកបរដោយជិតចិនបាទអញ្ចឹងសូមបង្កើនការប្រុងប្រយ័ត្នផងជាពិសេសបាទអ្នកលក់ដូរក្បែរផ្លូវសូមបង្កើនការប្រុងប្រយ័ត្នផងបាទបាទបុកមកប្រិមិត្តបាទលឿនមែនតើបាទមកបាយមករត់មកបុកគាត់ឃើញរត់មកមិនរត់មិនខ្ញុំគាត់តែឃើញលុខាំងខ្ញុំរត់ទៅដល់ណាហើយសំឡេងបុកលឺខ្លាំងហ៎អើយលឺខ្លាំងបងហើយលឺខ្លាំងមែនបងលឺខ្លាំងណាបុកមិនធម្មតាប្រហែលនេះសំឡេងប្រជាពលរដ្ឋលឺថាពេលបុកលឺសំឡេងលឺខ្លាំងណាស់បាទលឺខ្លាំងមែនតើបាទបុកមិនធម្មតាទេបាទលឺខ្លាំងមែនតើបាទប្រែមិនទុច្ចិតមកហើយលឺឃើញលំកកង់3នេះមានទាំងលំកមានទាំង Fast App គឺក្លាប់ផ្កាជើងតែម្ដងហើយទីតាំងសុំបញ្ជាក់ម្ដងទៀតគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិអលេខ1ក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទច្បានខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទមានទាំងអ្នករបួសស្រាលក៏ដូចជាអ្នករបួសធ្ងន់ប្រហែលបាទខ្ទង់ប្រហែលជា10នាក់ខ្ទង់ប្រហែលជា10នាក់តែខ្ញុំទទួលបានព័ត៌មានបឋមហើយ Pass App ប្រវត្តិ Pass App នេះក៏រងការខូចខាតដែរបាទឡើងខ្ទេចពីក្រោយនេះបាទ Pass App របស់គាត់នេះហើយឃើញតែបាទម៉ូតូនេះប្រវត្តិបាទពេលកង់3កន្លាប់មកគឺសង្កាត់ម៉ូតូនេះម៉ាក់វែងមួយគ្រឿងរងការខូចខាតយ៉ាងដំណំដែរបាទប្រវត្តិបាទអឺប្រហែលបើឃើញបន្លែប្រហែលមានទាំងចេកមានទាំងបន្លែប្លុកតិចតិចទីអស់ហើយបាទនេះបាទជាករណីមួយបាទមិនពិតជារត់ធុតចិត្តមែនទេប្រហែលបុកមិនធម្មតាទេបុកនេះបាទបុករះតែម្ដងបាទបាទចាំសុំជួយ share បន្តផងនេះបាទហើយបងមានរបួសបងមានរបួសហើយបងអីហ៎មានអីហ៎អីទេចេះរត់ហើយបាទតែលឺសំឡេងពេលបុកលឺសំឡេងខ្លាំងហ៎ខ្លាំងខ្លាំងម៉ាំងមកបងបងចាអូបងបុកគួយគេនឹងដែរចាបងគេទាន់ហីមិនគេទាន់ខ្ញុំរត់ខ្លាំងឡើងនេះមងហ្នឹងគាត់មកគាត់មកកិច្ចរត់គាត់ចាចឹងឡានហ្នឹងបើកលឿនបើកឡានបើកលឿនលឿនជីប្រហែលអ្នកឡានហ្នឹងបងអត់ដឹងជីប្រហែលអ្នកទេបាក់ហើយប្រសង់ខ្សែសង្វឹកមិនខ្មិចបងតាមខ្ញុំស្ដង់ដាហ្នឹងអរគុណច្រើនបងចាហើយចុះបងស្រីកានេះមានលម្អដែរទៅបងអត់អីទេអត់អីទេចាបើកឡានបើកលឿនបងសុភីឡានបងលឿនលឿនលឿនទេចាបងមានអារម្មណ៍ភ័យខ្លាចឬឃើញចឹងភ័យយីភ័យមិនចាហើយបងអ្នកតិចបន្លែឬមួយកណេតលក់បន្លែខ្ញុំអ្នកលក់អ្នកលក់ទេចាចឹងថាបុកហ្នឹងមានទាំងអ្នកលក់ទាំងអ្នកតិញចាចាអរគុណច្រើនបងប្រិមិត្តតូចជនតាមការបញ្ជាក់របស់បងស្រីមិញគាត់បានបញ្ជាក់ឲ្យពីដំណើររឿងខ្លះខ្លះថាអ្នកគ្រោះថ្នាក់នោះគឺមានទាំងអ្នកលក់បន្លែក៏ដូចជាអ្នកតិញបន្លែបាទរងរបួសប្រិមិត្តបាទបាទអញ្ចឹងបាទសូមជួយ share បន្តផងដើម្បីបាទជាពិសេសបាទបងប្អូនដែលគាត់លក់នៅក្បែរក្បែរអែបកន្លែងផ្លូវប្រិមិត្តបាទអែបចិត្តផ្លូវហ្នឹងបាទចាំផ្លូវហ្នឹងសូមបង្កើនការប្រុងប្រយ័ត្នផងបាទជាពិសេសបាទដូចជាករណីខាងលើហើយបាទគឺបុករះមកតែម្ដងបាទបដាលឲ្យមានមនុស្សរងរបួសធនសាលប្រហែលជាខ្ទង់10នាក់បាទប្រហែលណាប្រិមិត្តយើងអត់ទាន់ច្បាស់ការទេគ្រាន់តែប្រភពព័ត៌មានផ្លាំទទួលបានទេបងស្រីមានរបួសបងស្រីមិញខ្ញុំរត់តាន់បងបងស្រីរត់តាន់ទេហើយមានតែសំឡេងពេលបុកលឺខ្លាំងហ្នឹងបងស្រីអូលឺខ្លាំងនឹងផ្ទះហ្នឹងផ្ទះហ្នឹងហ៎ចាអូមានរ៉ោខ្លាំងហ៎បងមានរ៉ោខ្លាំងហ៎ហើយអូមកអ្នកលក់តាចាខ្ញុំអ្នកលក់អូលក់ថាមានតែអ្នកលក់តែអ្នកតិចហ៎ចាមានអ្នកលក់មានអ្នកតិចហើយមកថាច្រើនវាណា10នាក់ហ្នឹងអាច10នាក់ហ៎ច្រើនដែរខ្ញុំអត់បានទៅមើលដល់នោះផងហើយជាមក4 5 4អ្នកដល់បានទេដល់គេអ្នកតិចហ៎អ្នកលក់ផងទៅឲ្យមកទៅឲ្យតិចទៅពេទ្យអូអ្នកស្នាអ្នកធូនណាចាអ្នកណាស់ណាអ្នកធូនចាចាអ្នកស្រាលអ្នកស្រាលអ៊ំអង្គុយនេះបាទអ៊ំអង្គុយអ្នកធូនទៀតចាបាទបាទអរគុណច្រើនបាទបាទប្រិមិត្តតូចជននេះជាប្រវត្តិដែលគាត់អ្នកលក់បន្លែនៅក្បែរក្បែរនោះគាត់ឃើញហេតុការណ៍ផ្ទាល់ប្រិមិត្តគាត់មានអារម្មណ៍ភ័យខ្លាចណាស់រន្ធត់ចិត្តណាស់ពេលដែលបុកលឺសំឡេងប្រិមិត្តបាទថាលន់ដោយរន្ទះអញ្ចឹងបាទបុកបាទហើយទីតាំងខ្ញុំសូមបញ្ជាក់ម្ដងទៀតបាទស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបណ្ដាលឲ្យមានមនុស្សរងរបួសប្រហែល
បាប្រហែល10នាក់បាសង្ស័យប្រហែលជា10នាក់តាមប្រភពព័ត៌មានធំធូរបានណាមានន័យថាទាំងអ្នករបួសស្រាលទាំងអ្នករបួសធន់បាទឥឡូវត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបានហើយហើយអ្នករបួសស្រាលនោះអ្នកខ្លះទៅពេទ្យអ្នកខ្លះទៅពេទ្យទេតាមការបញ្ជាក់នៅកន្លែងកើតហេតុមិញណាបាទប្រហែលទុកប៉ុណ្ណឹងបន្តែយើងអត់ច្បាស់ខ្លាជាមួយសមត្ថកិច្ចក៏បន្តស្រាវជ្រាវទៀតថាតើចំនួនអ្នករបួសនឹងប្រមាណអ្នកប្រកាសបាទនេះគ្រាន់តែជាព័ត៌មានធំទេហើយយើងឃើញសភាពរថយន្តម៉ាក Audi នេះគឺរងការខូចខាតយ៉ាងដំណំហើយចំណែកម៉ូតូរីមសាំងមួយគ្រឿងនៅខាងក្រោមគឺអត់អូចេញប្រហែលម៉ូតូរីមសាំងនោះនៅខាងក្រោមរថយន្តម៉ាក Audi បាទបាទប្រវត្តិគឺបុកគឺម៉ូតូនៅខាងក្រោមរថយន្តប្រវត្តិគឺជាស្រ័យហើយខ្ញុំសូមបញ្ជាក់រថយន្តម៉ា Audi ពណ៌សមួយគ្រឿងនេះគឺពាក់អាផ្លាកលេខភ្នំពេញ2AQ បាទ42និង32បាទភ្នំពេញ2AQ បាទ42និង32បាទឥឡូវគឺថាកំពុងតែបង្កការភ្ញាក់ផ្អើលដល់បងប្អូនរត់កំពុងតែចោមរួមមើលទិដ្ឋភាពចំណុចទីតាំងកន្លែងកើតហេតុនេះបាទមិនអីបងស្រីមានរបួសមានអីទេលោកបងខ្ញុំរបួសបងរបួសចាអូនេះអ្នកលក់បន្លែអ្នកទិញបន្លែអ្នកលក់បន្លែនេះអ្នកទិញចាអូម៉ូតូនេះម៉ូតូក្រោមហ្នឹងឯងចាទៅបងខ្ញុំបាទបាទអត់ហ្នឹងឯងបាទឃើញអរគុណនេះប្រិមិត្តទរជនបាទឃើញចាក់ស្ដាយបាទបាទបុករះប្រិមិត្តគឺករណីបុករះតែម្ដងបាទហើយបន្លែប្លុកគឺខ្ទៀកស៊ីយោបាទទិញតែម៉ានអស់ម៉ាន100,000អូបន្លែទិញអស់ម៉ានមិញទៅទិញ100,000តន់លក់អស់តន់មិនលក់អស់ព្រោះបាទតែទិញហើយនៅបន្លែមិញហើយនឹងក្រុមនឹងអស់ហ្នឹងចឹងបន្លែទិញដាក់នៅម៉ូតូហើយមួយម៉ូតូមេអស់ហ្នឹងអូចឹងមានបន្លែទិញហើយហើយបាទបាទម៉ូតូហើយហ្នឹងហើយបងអូតម្លៃអស់អស់ប្រហែលបន្លែមិញអស់100,000100,000ណាបាទឥឡូវបន្លែនៅខាងម៉ូតូនេះតោកទៅបន្លែនេះបងបន្លែមួយម៉ូតូមេទាំងអស់ហ្នឹងអូចឹងស្គាល់ម៉ានដាក់ទៅផ្ទះផងបាទតំទឹកទិញតន់គ្រប់ហ្នឹងអូគាត់ទិញម៉ែគាត់ចូលទៅថៃគាត់ទុកអោនរឺតាមើលអោនអោនរឺអត់ទេបងគាត់ចូលទិញប៉ុន្តែប្តីគាត់គាត់អង្គុយលើម៉ូតូទៅពេលលាន់វិញនោះមកហ្នឹងក៏លោតចោលម៉ូតូហ្មងដែរចោលម៉ូតូហ្នឹងបាទគាត់បើស្មាតទូបើលោតមិនទេបើលោតមានបញ្ហាដល់ជីវិតហ្នឹងបាទបើម៉ូតូថាហ្នឹងហ៎បងអើយបាទបាត់ចឹងកន្លែងឃើញស្ទាន់ហ្មងតាមបាទណាក៏លាន់វិញនោះមកអូបើលោតចាញ់ហ្មងបើលោតផាំងរះមករហូតហ្មងបាក់លោតតន់ហ្នឹងបងបាទបើលោតចោលបាទអរគុណច្រើនបងប្រិមិត្តទៅជន់ជាបងប្រោដែលគាត់ឃើញហាត់ការជាក់ស្ដែងទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងបាទបាទឥឡូវគឺថារមោចម៉ូតូប្រិមិត្តទាំងរមោចទាំង pass app បាទកលាប់រណែតរណោលបាទបាទពេញផ្លូវតែម្ដងបាទហើយអ្នករងរបួសធ្ងន់ស្រាលចំនួនបាទហ្នឹងប្រហែលជា10នាក់បាទប្រហែលជា10នាក់ណាយើងអត់ទាន់ច្បាស់ការចំនួនប្រមាណប្រកាសទេអានេះគ្រាន់តែទទួលបានព័ត៌មានធំពីភិរដ្ឋក៏បានបញ្ជាក់ថាមានទាំងធ្ងន់មានទាំងស្រាលប្រហែលជាខ្ទង់10នាក់បាទប៉ុន្តែមិនទាន់ច្បាស់ការទេថាចំនួនពិតប្រាកដយ៉ាងណាទេមានតែសមត្ថកិច្ចជំនាញក៏ស្រាវជ្រាវបន្តទៀតទើបដឹងថាចំនួនពិតប្រាកដប្រមាណបាទហើយមានអ្នកខ្លះលបួសស្រាលទៅក៏គាត់មិនទៅក៏អាចបានទៅពេទ្យទេក៏នៅកន្លែងកើតហេតុអ្នកខ្លះក៏ទៅពេទ្យទៅបាទហើយភ្នាក់ច្រើនអ្នកលក់ដូរទាំងអ្នកទិញទាំងអ្នកលក់បាទលក់បន្លែអ្នកទិញបន្លែបាទបានកង់បីខាំងកុំនេះបានអូអញ្ចឹងអីបានកង់បីខាំងហីអីអីបានកង់បីខាំងហីចុះបានកង់បីខាំងមិនយកគុំមិនបានកង់បីខាំងមនុស្សត្រូវធ្ងន់ជាងនោះទៀតអូមករះមកចុះបានកង់បីខាំងបងសិនជាអត់មានកង់បីខាំងព្រោះហូរទាំងអស់ទៅទាំងអស់ខ្លួនខ្លានេះមិនសមស្នាមអូប្រពន្ធអូស្នាមផងឡាមកនេះបាទស្នាមហ្នឹងកន្លែងហ្នឹងអូចាអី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 គាត់ណាមិនគាត់ណាអូចាប់ខាងខាងឡាននេះអូគាត់ចាប់ឡានឡានអូបែកខាងឡានចាម៉ៅភូមកហ្មងម៉ៅភូអូអីអីក្រាបហ្មងក្រាបក្រាបហ្មងហ្នឹងហើយខាងនេះហួងមកគាត់រត់តែមួយម៉ៅអត់ទេគាត់ធ្វើរួចខ្ញុំរត់រួចខ្ញុំមិនដឹងទេតែអីនឹងក៏ក្រាបឯងក្រាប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 ឯងបាទគាត់មកក្រាបអូក្រាបហ្នឹងមិញឯងបាក់ក្រាបបាក់ក្រាបបាក់កង់ឡានអត់បាក់កង់ឡាននៅនេះខ្ញុំនៅនេះអូបែកកង់ឡានហើយបែកក្រាបតួតិចតួក្រាបហុក
ធ្វើមកចឹងខ្ញុំឈរចូលអូបាក់ក្រាបហ្មងអូបាក់អូបាក់ក្រាបគាត់ហ្មងក្រាបមកក្រាបដល់ចាឡានមកមកមិនចាំណែប៉ះនឹងមិនមកខាងនេះតែតិចអើយអូមិនបន្លែប្លុកតិចអើយបាទប្រែបន្តិចបាទឡើយបន្លែប្លុកគាត់តិចទីអស់ហើយបាទបាទប្រែបន្តិចបាទតិចទីអស់ហើយបាទអូបាទបុកនេះមិនធម្មតាទេបុកបារះតែម្ដងបាទបាទអញ្ចឹងសូមផ្ដាំផ្ញើដល់បងប្អូនរត់ជាពិសេសបាទបងបងបងប្អូនដែលគាត់បាទលក់នៅក្បែរក្បែរតាមផ្លូវបាទតាមក្បែរក្បែរផ្លូវអីហ្នឹងបាទសូមបង្កើនការប្រយ័ត្នផងបាទឥឡូវមួយករណីហើយបាទបុករះនៅតាមម្ដងផ្លូវជាតិលេខ1បាទស្ថិតនៅក្នុងទឹកដីសកាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទនៅនឹងខាងកើតនឹងស្ពានច្បារអំពៅផ្ទាល់តែម្ដងបាទជាករណីរថយន្តម៉ាក Audi បាទសេរីទំនើបមួយគ្រឿងបើកបរដោយជិតចិនបុករះសង្ស័យបើកបរក្នុងស្ថានភាពស្វឹងឬមួយយ៉ាងណាទេបានជាគាត់បុករះប្រវត្តិធ្វើដំណើរពីកើតប្រវត្តិបើកពីកើតមកមកវូមកបុករះលាន់ដោយរន្ទះចឹងពេលបុកនឹងបាទតាមប្រភពធម្មដូចខ្ញុំទួតបងប្អូនណាបាទហើយតាមប្រភពធម្មទទួលបានថារងរបួសប្រហែលបាទតឹងធ្ងន់ទាំងស្រាលប្រហែលជា10នាក់បាទបុករះព្រោះបុករះប្រវត្តិបាទលមកប្រវត្តិលមកនេះប្រវត្តិបាទកលាប់ប្រមិនកលាប់ផ្កាជើងបាទហើយខ្ញុំសាសួរពីវត្តថាគប់បានលមកទប់ទេបើសិនជាអត់មានលមកទប់មិនដឹងជាមនុស្សនឹងរលងរបួសប្រមាណអ្នកនេះបាទបានលមកទប់ទេបាទនេះបាទនេះបាទហើយនេះជាដំណើររឿងមកជាវត្តដែលគាត់និយាយពីដំណើររឿងខ្លះខ្លះព្រមបានដឹងនេះបាទអ្នកខ្លះគាត់នៅកន្លែងហេតុការមានអ្នកខ្លះក៏បានពេលបុកមកក្រាបបាទក្រាបអ្នកខ្លះរត់មកឃើញរត់អ្នកខ្លះលោតចេញលើម៉ូតូក៏មានដែរបាទគាត់ឃើញមកលោតចេញលើម៉ូតូបើសិនជាអត់លោតចេញម៉ូតូទេអាចគ្រោះថ្នាក់បាទអញ្ចឹងក៏លោតចេញសម្រាប់ចិត្តលោតចេញបាទលោតចេញតែម្ដងទៅបាទបាទប្រាប់ព្រះថាបាទអញ្ចឹងជួយ share បន្តផងបាទជាពិសេសបងប្អូនវត្តឯគាត់បាទលក់ដូរនៅតាមផ្លូវបាទសូមបង្កើនការប្រុងប្រយ័ត្នហើយប្រយ័ត្នផងបាទដូចជាកាត់នេះខាងលើប្រមិត្តបាទបើសិនជាបុករះវាអាចគ្រោះថ្នាក់បាទអញ្ចឹងយើងកុំលក់ដល់ចិត្តផ្លូវពេកយើងលក់ទៅក្នុងតិចទៅបាទបើសិនជាលក់ចិត្តទៅបើសិនជារថយន្តដូចជាកាត់នេះខាងលើបុករះអញ្ចឹងបាទគ្រោះថ្នាក់ដល់អាយុជីវិតគិតយ៉ាងណាទៅបាទអានេះគាត់រងរបួសណាបាទបាទចឹងសូមជួយ share បន្តផងបាទហើយក៏សូមផ្ដាំផ្ញើបាទជាសាសាទៀតបាទដល់បងប្អូនជីវិតអាចសូមមកចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងហើយបើស្រវឹងបាទសូមក៏បើកបរហើយចំណាយទៅកុករថយន្តម៉ាក Audi នឹងត្រូវបានសមត្ថកិច្ចឃាត់បានហើយបញ្ជូនទៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលដើម្បីធ្វើការសាកសួរទៅតាមនីតិវិធីច្បាប់បន្តទៀតបាទជាករណីបុករះបាទគួររន្ធត់មែនតើបាទប្រហែលមិនធម្មតាទេបាទហើយសំណាងហើយបាទរងរបួសបើសិនជាគ្រោះថ្នាក់ដល់អាយុជីវិតទៅគិតយ៉ាងណាបាទបាទហើយបុកនឹងមានថាទាំងអ្នកទិញបន្លែទាំងអ្នកលក់បន្លែមានថាអ្នកទិញក៏រងរបួសទាំងអ្នកលក់ក៏រងរបួសបាទហើយម៉ូតូមួយគ្រឿងប្រហែលនៅខាងក្រោមជននេះមិនទាន់ចេញឡើយបាទបាទចាំសូមជួយ share បន្តផងបាទនោះប្រហែលនោះម៉ូតូប្រហែលបាទត្រឹមសងមួយគ្រឿងនៅខាងក្រោមរថយន្តបាទអត់ទៅចេញឡើយទេបាទនោះប្រមិនបាទបុកកិនទាំងម៉ូតូទៀតបាទមិនដឹងជាបើកនេះបើកប៉ុណ្ណាទេប៉ុន្តែប្រពន្ធថាមទូបានថារថយន្តម៉ាអូឌីនេះគឺបើកលឿនណាស់បើកបងជឿជឿនឹងចិនហ្នឹងលឿនណាស់បាទសង្ស័យគិតពីអីមើលសង្ស័យបើកបងក្នុងស្ថានភាពស្វឹងឬមិនយ៉ាងណាទេបានជាគាត់បុករះនេះបាទបុកនេះបាទរបួសច្រើនអ្នកទៀតបាទបាទចាំសូមជួយ share បន្តផងបាទហើយគណៈពេលនេះក៏មានវត្តមានខាងសមាជិកបាទផ្នែកនគរបាលចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើកំពុងតែចុះសម្រួលចរាចរណ៍ជូនដល់បងប្អូនរត់នៅទីតាំងកន្លែងកើតហេតុនេះបាទហើយសភាពរថយន្តម៉ាអូឌីមួយកំណាត់ខាងមុខគឺខ្ទេចខ្ទីតែម្ដងយើងមើលសភាពរថយន្តម៉ាអូឌីនេះបាទតែខ្ទេចបាទប្រវត្តិជួយខ្ទេចតែម្ដងបាទ
យើងឃើញកញ្ចក់បាក់បែកអស់ប្រហែលនេះបាទបាក់បែកទីទីអស់នេះបាទមួយជំនាញខ្ទេចទីតែម្ដងបាទបាទប្រហែលបុកមិនធម្មតាហឹមប្រហែលបាទបុកនេះបាទមិនដែរបងតែអត់អីទេបានលើសម្លេងមិនដែរពេលដែលបុកសម្លេងខ្លាំងហ្មងលើខ្លាំងខ្លាំងហ៎ចាមានអារម្មណ៍ភ័យខ្លាចដល់ឃើញចឹងបងហើយបងភ័យយាឡា20ហ្មងអូហើយសំណាងអត់អីនោះចាអរគុណបងចាប្រវត្តិរបស់ជាបាទដែលបងស្រីបាទគាត់លក់ដូរនៅក្បែរកន្លែងទីតាំងកន្លែងកើតហេតុណាពេលដែលបុកហ្នឹងគាត់មានអារម្មណ៍ភ័យខ្លាចណាបាទរំធត់ចិត្តណាពេលដែលបុកនឹងលឺលាន់ដូចរន្ទះចឹងបាទបាទទាំងអ្នកលក់បន្លែទាំងអ្នកទិញបន្លែបាទអាយើឃើញសភាពរត់យន្តម៉ាក Audi ប្រវត្តិឃើញជាស្ដាយឡើងខ្ទេចទីតែម្ដងបាទអញ្ចឹងសូមមកជួយ share បន្តផងបាទហើយក៏សូមផ្ដាំផ្ញើបាទជាសារសាទៀតបាទដល់បងប្អូនប្រជាជនទាំងអស់បាទសូមបង្កើនការចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងបាយបើស្រវឹងបាទសូមក៏បើកបោបាទរថយន្តនេះគឺបើកបោដោយជនជាតិចិនឥឡូវត្រូវបានសម្បត្តិកិច្ចឃាត់តកងបានហើយបញ្ជូនទៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលដើម្បីធ្វើការសាកសួរទៅតាមនីតិវិធីច្បាប់បន្តទៀតបាទរថយន្តនឹងធ្វើបើកបោធ្វើដំណើរពីកើតទៅលិចស្រាប់មកដល់ចំណុចតាំងឥឡូវស្រាប់បុករះបាទបណ្ដាលឲ្យមនុស្សរងរបួសទាំងអ្នកទិញបន្លែក៏ដូចជាអ្នកលក់បន្លែរងបាទរងរបួសធំស្រាលចំនួនប្រហែលខ្ទង់10នាក់ប៉ុន្តែយើងក៏អត់ទាន់ច្បាស់ការដល់ហើយថាចំនួនប្រមាណពិតប្រាកដដល់ហើយទេបើអានេះគ្រាន់តែទទួលបានព័ត៌មានធំពីវិទ្យុរដ្ឋទេគាត់អាងថាប្រហែលជាខ្ទង់10នាក់បាទហឹមប្រហែលបាទនេះបាទអើបងប៉ាមិញមកបាយមានរបួសអត់របួសអត់អីរបួសជើងរបួសជើងតែស្រាលហើយស្រាលបងស្រាលត្រានឹងអត់អីបងអរគុណបងជិះលោតចេញទាន់បាយជិះលោតចេញទាន់មិញលោតចេញទាន់បងបាទលោតចេញទាន់មិញទៅបងបាទខ្ញុំលោតអូនបងទៅមកទោះលោកអើយបាទសុខសប្បាយបងប្រិមត្តជននោះបងប្រៅដែលគាត់ម្ចាស់ម៉ូតូដែលនៅខាងក្រោមរថយន្តណាគាត់បាទគាត់លោតចេញតាន់ម៉ូតូលោកអើយបាទលោតចេញមិនតាន់នឹងមិនម៉ាទេបាទបាទបាទអញ្ចឹងជាផ្ដាំជាផ្ដាំផ្ញើដល់បងបងបាទពូមិញមិញដែលគាត់លក់ដូរនៅក្បែរកន្លែងបាទអេបបាទក្បែរផ្លូវណាសូមបង្កើនការប្រុងប្រយ័ត្នផងបាទជាពិសេសដូចជាករណីខាងលើគឺបុករះបាទអានឹងគ្រោះថ្នាក់ទេប្រិមត្តជនបាទមកតោះទៅបើសិនជាយើងគ្រោះថ្នាក់ដល់អាយុជីវិតទៅគិតជាយ៉ាងណាទៅបាទបាទអញ្ចឹងបើយើងលក់ដូរយើងកំលក់នៅបាទក្បែរផ្លូវពេកយើងលក់ទៅខាងក្នុងទៅបាទកំលក់ក្បែរផ្លូវពេកបាទចូលទៅខាងក្នុងទៅបាទដូចជាកាក់ដីខាងលើប្រហែលណាលេងទៅបុករះបុកអីអញ្ចឹងបាទគ្រោះថ្នាក់គ្រោះអីទៀតបាទបាទឡើយសម្បត្តិកិច្ចលោកកំពុងតែបាទលើកកង់3នោះចេញដើម្បីអាចដាក់ខាងកុំឲ្យស្ទះចរាចរណ៍បាទបាទឡើយសម្បត្តិកិច្ចលោកបានបាទក្លាប់កង់3ឡើងប្រហែលបាទ13អេបបាទកង់3ដាក់ខាងកុំឲ្យស្ទះចរាចរណ៍ប្រហែលបាទមិនធម្មតាទេបាទបុកនេះបាទតិចទីយកហើយបាទកង់3ហងផាសអេបផងបាទរ៉ែរ៉ណាល់ពេញផ្លូវតែម្ដងបាទបាទតែយើងកលែងមើលស្ថានភាពចរាចរណ៍មានការកកស្ទះទេស្ថានភាពចរាចរណ៍គឺរលូនទេបាទមានការកកស្ទះទេបាទបាទចាំសូមជួយแชร์បន្តផងបាទបាទរងរបួសធនស្រាលប្រហែលខ្ទង់10នាក់បាទពូសុំសួរតិចពូរបួសធនស្រាលប្រហែលប្រហែលនេះពូតាមមើលថាប្រហែលជាយើងអត់ទាន់ដឹងទេបាទបាទព្រោះយើងទៅមើលដល់ពេលព្រោះយើងមកអត់ទាន់បាទបាទបាទព្រោះអ្នករបួសគេជួនទៅផុតមុនយើងមកបាទបាទអរគុណច្រើនពូ
បាទប្រិមត្តជនតាមការសាកសួរពូសមត្ថកិច្ចគាត់បានបញ្ជាក់មកថាមិនទាន់នឹងមានមនុស្សលបួសចំនួនប្រមាណអ្នកទេបាទនេះគ្រាន់តែជាទួបានព័ត៌មានតាមពីវិទ្យុរដ្ឋនៅកន្លែងកើតហេតុគាត់ថាប្រហែលខ្ទង់10អ្នករបួសធ្ងន់ស្រាលហើយប៉ុន្តែយើងអត់ទាន់នឹងថាពិតប្រាកដយ៉ាងប្រមាណអ្នកដល់ឡើយទេបាទចាំមើលសមត្ថកិច្ចក៏សាកជាបន្តទៀតទៅដឹងបាទនេះគ្រាន់តែជាព័ត៌មានបឋមដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដាផ្លូវជាតិលេខ1បាទនៅខាងកើតនឹងស្ពានបាអំពៅក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបាទរាជទីភ្ពេញបាទជាករណីបុករះបាទអញ្ចឹងសូមជួយ share ម្នាក់មួយផងដើម្បីផ្ដល់ដំណឹងដល់បងប្អូនអាជីវករដែលលក់នៅក្បែរផ្លូវបាទសូមបង្កើនការប្រុងប្រយ័ត្នដូចជាករណីខាងលើនេះតាបាទគឺបុករះម្ដងឲ្យមានមនុស្សរងរបួសស្ពុនស្រាលចំនួនប្រហែលខ្ទង់10នាក់បាទត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាទទៅហើយបាទហើយទីតាំងសម្បត្តិគឺស្ថិតនៅក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបារីទីភ្ពេញបាទហើយយើងឃើញថាម៉ូតូជន់ក្នុងគ្រួសមួយគ្រឿងនៅខាងក្រោមរថយន្តនៅឡើយទេបាទគឺអត់ទាន់យកចេញទេបាទគឺអត់ទាន់យកចេញទេបាទបាទមិនទាន់ចេញទេបាទហើយខ្ញុំសម្បត្តិទីតាំងកើតហេតុនេះគឺស្ថិតនៅក្នុងទឹកដីសង្កាត់បាទច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបារីទីភ្ពេញបាទហើយស្ថានភាពចរាចរណ៍មានការកកស្ទះទេដោយសារគណៈពេលខាងបងបងសមត្ថកិច្ចលោកកំពុងតែសម្រួលចរាចរណ៍ជូនបងដល់បងប្អូនគាត់នៅទីតាំងកន្លែងកើតហេតុនេះបាទហើយយើងឃើញសភាពរថយន្តម៉ា Audi ប្រមិតខាងមុខនេះបាទឡើងខ្ទេចទីមួយកណាត់ខាងមុខនេះបាទឡើងខ្ទេចតែម្ដងបុកនេះបាទហើយសូមបញ្ជាក់ហេតុការណ៍នឹងការឡើងនៅវេលាម៉ោងប្រហែលជាម៉ោង 4:20 នាទីបាទចិត្តភ្លឺបាទឈានចូលថ្ងៃទី17បាទខែតុលាបាទឆ្នាំ2022ដែលឋានៈតាមម្ដាយផ្លូវជាលេខ1បាទក្នុងទឹកដីសង្កាត់ច្បារអំពៅទី2បាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទបណ្ដាលឲ្យមនុស្សរងរបួសធ្ងន់ស្រាលប្រហែលបាទប្រហែលខ្ទង់10នាក់បាទធ្ងន់ស្រាលត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបាទខ្ញុំសូមបញ្ជាក់រថយន្តម៉ាក Audi ពណ៌សនេះគឺពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AQ បាទ 42 និង 32 បាទភ្នំពេញ 2AQ បាទ 42 និង 32 បាទពូកាលនេះប្រកូលខាងកាច់ចライពូហ៎ចライបាទចライបាទអរគុណចាពូបាទប្រិមត្តជនតាមការបញ្ជាក់របស់ពូសមត្ថកិច្ចក៏បានបញ្ជាក់ហើយថាករណីខាងលើនឹងប្រកូលខាងកាច់ចライចរាចរណ៍ជើងគោកបាទនៃស្នងការនគរបាលរាជធានីភ្នំពេញដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បន្តទៀតបាទប្រិមត្តជនបាទអគ្គនាយកប៉ូលីសបាទក្រុមការងារ Post News ក៏សូមបញ្ចប់នៃការ live តែប៉ុណ្្នឹងដែរព័ត៌មានអត់ក្រុមការងារខ្ញុំនៅធ្វើការ update នៅលើ website Post News Media បន្ថែមទៀតបាទសូមអរគុណបាទសូមជម្រាបលាបាទ